បាទគ្រប់អាជ្ញានិងជំរាបសួរត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីដែលកំពុងនឹងតាមដានរកការផ្សាយនៅកពិសាព័ត៌មានថ្មីថ្មីរបស់គណៈពេលនេះខ្ញុំបាននឹងក្រុមការងារកំពុងមានវត្តមាននៅឃុំទួលវងរសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទប្រិយមិត្តនេះអឺរថយន្តអឺដឹកកញ្ចក់ហើយក៏បានកិនបរិសម្នាក់តែមិនបណ្ដាលឲ្យអឺស្លាប់ទេក៏រងរបួសទេបងដឹងនឹងដឹងគាត់ប៉ះមួយអីទេមិនមុនដំបូង ឡាននេះឡានហ្នឹងកង់ អឺឡានហ្នឹងអ្នកឡានហ្នឹងអ្នកប៉ះហ្មងឬមួយគាត់ដួល ទីម៉ូតូវាប្រុសបាទមកពីមកគេប៉ះដៃគ្នាទៅវាអត់ស្អល់ ហើយម៉ូតូមួយទៀតទៅបាត់ទៅ ម៉ូតូមួយទៀតបាត់ទៅ ទៅបាត់តែពិតឡាន តែពិតជិះយឺតទេ តែតែពិតឡានគាត់ជិះយឺតដែរតើហីបងរៀងលឿនដែរណោះតែឥឡូវតកង់រថយន្តទៅណាហើយមិនដឹងអូតកង់រថយន្តកិនកិនចំខ្លាំងហ្មងហ្មង កាន់ចំប្រឆាត់តែបើថាប្រឆាត់វាមកកង់ឡានហ្នឹងវាកង់ឡានវាមិនស្អាត អូវាចំគាត់មកឆិតសំណាងល្អបងណា បាក់ដៃមួយរឿងដៃអាអបដៃ អូ ដៃអបដៃអញ្ចឹង ឥឡូវគាត់ត្រូវឡានពេទ្យដឹកយកទៅបាត់ហើយបងណាបាទប្រិយមិត្តទូទាំងជនមកតាមបងប្រុសដែលគាត់បានអឺឃើញហេតុការណ៍គាត់ថាឡាននិងរថយន្តគឺបានជិះស្របគ្នាហើយម៉ូតូក៏បានជិះអឺរួមដំណើរហ្នឹងពីរម៉ូតូហើយក៏បានប្រហែលជាអាចនឹងប៉ះគ្នាក៏បានដួលហើយក៏រថយន្តនេះមកពីក្រោយក៏បានកិនកំភៀងប្រិយមិត្តហើយជាសំណាងល្អមែនទែនដោយសារតែគឺកិនបែកទាំងមួកតិចតែម្ដងនេះអីអឺប្រិយមិត្តបានឃើញនេះមួកអីបែកតិចតែម្ដងអីឃើញហើយអីនេះសំណាងមួយកិនបែកទាំងមួកអីក្បាលអីគឺអត់មានអត់ទាន់បានបងជីវិតទេប្រិយមិត្តត្រូវបានឡានពេទ្យមកសង្គ្រោះមិនទាន់ហើយ កង់រថយន្តកាន់ បាទប្រិយមិត្តនេះម៉ូតូប្រកបម៉ូតូប្រកបគឺមកខ្លួននេះមកណាទៅភ្នំពេញ 1SJ 26 25បាទប្រិយមិត្តឃើញនេះហើយជនរងគ្រោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបាត់ហើយប្រិយមិត្តឃើញនេះសំបីតែមួកក៏បែកតិចអត់ដែរមួកនេះមួកបែកតិចតែជាសំណាងល្អដែលមិនបាត់បង់ជីវិតហើយយើងឃើញហើយម្ចាស់រថយន្តត្រូវបានរត់គេចខ្លួនបានដែរប្រិយមិត្តនេះទៅបានរត់គេចខ្លួនហើយរថយន្តដឹកកញ្ចក់នេះប្រិយមិត្តនេះដែលមានផ្លាកលេខភ្នំពេញ 3C 1933ប្រិយមិត្តនេះហើយគាត់មិនដឹងថាគាត់ប៉ះគ្នាឬមួយយ៉ាងម៉េចក៏បានដួលទៅក៏បានបោកមកក៏រថយន្តកិនចំពីលើតែម្ដងនេះប្រិយមិត្តនេះហើយម្ចាស់រថយន្តត្រូវបានគេចខ្លួនបាត់ហើយទុកតែរថយន្តចោលហើយប្រិយមិត្តព្រោះគាត់ស្មានតែស្លាប់បាត់ហើយកិនចំក្បាលហើយតែសំណាងល្អមែនទែនប្រិយមិត្តសំណាង10000សំណាងហើយហើយយើងឃើញហើយកិនទាំងបែកទាំងមួកទាំងក្បាលទៀតប៉ុន្តែជាសំណាងល្អអឺដោយមិនបាត់បង់ជីវិតទេប្រិយមិត្តនេះហើយឥឡូវអត់ទាន់ឃើញមានសមត្ថកិច្ចអីមកដល់ទេប្រិយមិត្តអត់ទាន់ឃើញទេបាទប្រិយមិត្តជួយ like ជួយ share ណាស្ថិតនៅក្នុងភូមិទួលបរោសង្កាត់អឺចំចៃទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប្រិយមិត្តណាបាទយើងឃើញទេប្រិយមិត្តណាហើយយើងឃើញដីស្ដុកស្ដឹមយើងស្មានថាគាត់បាត់បង់ជីវិតទៅហើយតែអត់ទាន់ស្លាប់ទេប្រិយមិត្តដោយសារតែឥឡូវត្រូវបានបញ្ជូនទៅមន្ទីរពេទ្យទៅប្រិយមិត្តណាហើយយើងឃើញហើយម៉ូតូគឺនៅស្អាតចេះគឺប៉ះតែម្ចាស់ម៉ូតូដែរដែលត្រូវរថយន្តកិនបែកក្បាលបែកទាំងមួកទៀតប៉ុន្តែគឺកិនប្រឆិតកិនប្រឆិតដល់ពេលអញ្ចឹងទៅវាអត់មានបញ្ហាកិនចំមួកពីលើហ្មងរៀងប្រឆិតតែកិនបែកទាំងមួកដែរតែអាយុជីវិតគាត់នេះណាថ្លៃណាស់ប្រិយមិត្តគឺអត់មានបាត់បង់ដល់ជីវិតទេប្រិយមិត្តគ្រាន់តែថាជាការមួយរងរបួសធ្ងន់ដែរហើយត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបាត់ហើយប្រិយមិត្តហើយយើងឃើញហើយនេះមួកអីសម័យតែមួកហ្នឹងក៏បែកខ្ទេចដែរហើយយើងឃើញហើយនេះមួកបែកទាំងមួកបែកទាំងអីតែមនុស្សយើងមិនដឹងថាអឺវាយ៉ាងម៉េចទេហើយអត់ទាន់មានសមត្ថកិច្ចឬមួយខាងមូលដ្ឋានអត់ទាន់មកដល់ទេប្រិយមិត្តនេះឥឡូវយើងឃើញភាសាទៀតឲ្យបងប្អូនជាក់ស្ដែងនេះនេះហើយនៅក្នុងនៅតាមបណ្ដោយផ្លូវបេតុងបេតុងផ្លូវបេតុងទំចាក់ថ្មីដែរហើយផ្លូវនេះដឹងដឹងតែរៀនជិះលឿនបន្តិច គឺកលាច់ហ៎កលាច់ល្អិលដួលតែម្ដងណាអាឥឡូវកំពុងតែរងចាំសមត្ថកិច្ចឥឡូវអត់ទាន់មានសមត្ថកិច្ចមូលដ្ឋានឬមួយសមត្ថកិច្ចប៉ុស្តិ៍មកដល់ទេព្រោះមុនហ្នឹងគឺបើតាមបងគាត់បាននិយាយថាម៉ូតូហ្នឹងជិះពីម៉ូតូហើយក៏បានបែបមិនដឹងថាប៉ះគ្នាឬមួយយ៉ាងម៉េចទេក៏បានម៉ូតូភ្លេចនេះគឺបានដួលមកក៏បោកទៅនឹងថ្នល់ហ្នឹងក៏រថយន្តនេះមកកិនចំពីលើក្បាលនឹងតែម្ដងនេះប្រិមត្តនេះតែឥឡូវយើងឃើញអត់ទាន់ឃើញសមត្ថកិច្ចមកដល់ទេព្រោះដោយសារឥឡូវបើសិនជាទុកតិចទៀតមានការកកស្ទះហើយព្រោះផ្លូវនេះត្រូវការបងប្អូនប្រជាពលរដ្ឋធ្វើដំណើរបាទសូមឲ្យសមត្ថកិច្ចមកជាបន្ទាន់ដើម្បីធ្វើការវាស់វែងឬមួយដើម្បីយកទៅរក្សាទុកឬមិនទេ អាហេគាត់ថាឡូយ ហើយជនរងគ្រោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យសង្គ្រោះមិនទាន់ទេដោយសារឥឡូវយើងឃើញហើយរថយន្តកិនទាំងបែកទាំងមួកទៀតហើយឃើញគាត់ដេកស្មាបស្មានតែគាត់បាត់បង់ជីវិតទៅហើយឥឡូវសំបីតែមួកក៏បែកទាំងអស់ដែរណាហើយគឺយើងឃើញរថយន្តហើយម្ចាស់រថយន្តរត់បាត់ហើយប្រិមត្តនៅសល់តែរថយន្តទេណាឥឡូវកំពុងតែរងចាំសមត្ថកិច្ចណាកំពុងតែរងចាំសមត្ថកិច្ចបាទបាទប្រិមត្តទូទាំងជនគណៈពេលនេះដោយសារតែយើងឃើញហើយខាងម្ចាស់ម៉ូតូហើយម្ចាស់រថយន្តហើយម្ចាស់រថយន្តត្រូវបានរត់គេចខ្លួនបាត់ហើយហើយម្ចាស់ម៉ូតូត្រូវបានបញ្ជូនទៅមន្ទីរពេទ្យហើយយើងឃើញហើយហើយម៉ូតូគឺអត់មានខូចខាតអីតែមនុស្សគឺរថយន្តកិនគឺបែកទាំងមួកហ្នឹងតែម្ដងបែកទាំងមួកគឺមិនបាត់បង់ជីវិតទេគាត់ថាជាការរងរបួសធ្ងន់ណារងរបួសធ្ងន់ បែកជឿជឿគេមកចាក់ទៅបាក់មកបែកអាដៃអាចាក់ បងមើលមើលត្រូវត្រូវខ្លះមិញមើលមើល តាមហើយបងដៃគេអមដៃអាដៃចាក់អស់ យ៉ាអស់បែកជាឡានកិនចំចំហ្មង អាចាក់បែកគ្នាមករៀនចាក់ ចុះក្បាលមិនដែរបងក្បាល បាទហើយបែកជឿគ្នាបែក មើលពេលដែលនេះគាត់មិនដឹងខ្លួនទេហ្មងមិនដឹងអត់ដឹងខ្លួនសោះ បាទបានមកទៅបានរះ តែឥឡូវមានសាច់ញាតិគាត់មកដល់នៅ បងប្អូនយកទៅបាន អូបានសាច់ញាតិគាត់មកដល់ដែរណា តើនៅទៅចិត្ត3ហើយទៅមកមួយ គាត់នៅចិត្តនឹងដែរដែរ ធ្វើការជាមួយគ្នាហ្នឹង អូ ទៅខាងមេក្រុមគេយកទៅ អូខាងមេក្រុមគាត់ធ្វើការអីគេបង បានទូបានតាមយ៉ាងតាម អូលេវ៉ាន់ណាទេដូចប្រហែលប្រហែលមុខបងដូចនៅសាមកអូខេហ្នឹងហើយ ទៅចម្លែក អូអ្នកតម្លាក់អីវ៉ាន់ផ្លាសេតាមទូកុងណឺហ្នឹងណាបាទអរគុណប្រិមិត្តបតាមទទួលព័ត៌មានពីបងប្រុសគឺរងរបួសហ្នឹងគឺដាច់ទាំងដៃក្បាលហ្នឹងក៏វិឆិតហើយចេញឈាមឥឡូវត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដែរប្រិមិត្តបាទអរគុណប្រិមិត្តទូទាំងជនគណៈពេលនេះខ្ញុំបាទនិងក្រុមការងារសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនដែលតែងតែនិយមនឹងរកការផ្សាយនៃអង្គភាពសារព័ត៌មានជាខ្ញុំគណៈពេលនេះខ្ញុំបាទគុណនិងក្រុមការងារសូមធ្វើការបញ្ចប់ការ live ត្រឹមនេះសូមអរគុណ។